អ៊ំប្រហែលជាមើលទៅពិបាកឲ្យអ៊ំហើយហើយបានអីហូបមកថ្ងៃហ្នឹង ហើយមិនធុញម៉ែមែនតាផ្លែឈើមកកណោម៉ែទីអត់រ៉ែនមកហូបនេះ អើយអញកុំនិយាយរឿងឈួរត្រេនអញធុញណាស់នេះខំខំខំអញចាប់កូនយក ខ្ញុំនឹងខ្ញុំនឹងខ្ញុំនឹងតលឿនហ្នឹងឃើញចុកអួតហើយសបោហូបហើយយកមកចោល ស៊ីស៊ីមកបយឆ្កែស៊ីណា បងហូបត្រេនអត់អូបើឯងចេះហូបហ្នឹងញយឆ្កែស៊ីអញ្ចឹង យកទៅអូនយកទៅពួកនេះហូបត្រេនឡើងណាយហ្មង ទិញមួយថ្ងៃ4 10គីឡូ4 10គីឡូមិនណាហូបទេយ៉ាងណាក៏បោះចោលទៅលឿនណា ថ្ងៃហ្នឹងអ៊ំឲ្យហូបត្រេន អូហូបទៅលឿន ត្រេនតា ឈូរឲ្យចុះខុសទៀតទេអី អត់ខុសទេអ្នកភូមិប្រាប់ហើយថាកើតក្រជាងគេ គាត់ឲ្យក្រជាងគេពិបាកជាងគេ បាទមកភូមិកើតក្រជាងគេ តាមគេលោកណា ហូបត្រេនពិបាកអ៊ំណា ត្រេន ហើយតែហើយត្រេនទៅមិនទាន់បានដល់ចូលចូលខែត្រេនទៅចូលពឹម និយាយថាខំថាចូលទិញហ្មងគាត់ចូលក្បាលបាទទិញ4 10 20គីឡូយកមកហូប ហូបលេ ឥឡូវខលឺថាឈ្មោះត្រេនឈឺក្បាលហ្មងចង់ផ្អូតអត់ហក់ទេ អ៊ំឯងពិបាកជាងគេអ៊ំណា អូបាក់ ពិបាកណាស់ កសតកសត ហើយច្បាស់ហើយណា ច្បាស់ហើយអឺមេភូមិគេប្រាប់អញហើយថាផ្ទះកើតនឹងឯងក្រ ទី ជាងគេ នឹងឯងទីនឹងឯងពិបាកនោះ បាក់ណាស់ ឯងមើលឯងមើលផ្ទះ នោះមើលផ្ទះ ឃើញហើយតែហូបសិតត្រេនអារបស់កាញ់ ឯងមើលប្រាក់ខែយើងប្រហែលគ្មានលុយទិញត្រេនហ្មងគាត់មានលុយទិញត្រេន 1គីឡូ10រៀលឥឡូវអាឈូត អោចុះទិញ តែអ៊ំឯងច្បាស់ថាថាអ៊ំឯងពិបាក ពិបាកមែនតើហើយជុំនិយាយរឿងឈ្មោះត្រេនតែតែនិយាយទៀតវិលមកកូនហើយ ហូបពេកក៏ហូបពេក ឡើងទលាន់ហ្មងអត់ខកទេ បាទអ៊ំបាទតែអានេះលុយលុយលុយដែលដែលមានសប្បុរសជួយហ្នឹងឥឡូវខ្ញុំខ្ញុំទៅរាប់មួយផ្លែសិនអ៊ំ ទៅទៅហើយអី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  អូអានេះទឹកដោះគោជីមេរីអ៊ំទឹកដោះគោជីមេរីហ្នឹងប្រភេទទឹកដោះគោស្រស់ហើយដែលមានលិតទៅហ្វ្រីហើយនឹងកាល់ស្យូមកាល់ស្យូមខ្ពស់ហើយហើយហើយសម្បូរវីតាមីនណាអ៊ំហូបបានទាំងចាស់ទាំងក្មេងបាទខ្ញុំខ្ញុំជូនអ៊ំឯងនេះអានេះប្រភេទទឹកដោះគោស្រស់បាទអានៅដៃខ្ញុំនេះស្ទូបេរីហើយនេះបើនៅមិត្តមិត្តភក្តិខ្ញុំនេះមានមានច្រើនរសជាតិមានមានស៊ុបកាឡាមានម៉ាឆាមានស្ទូបេរីមានអីមកកណោហើយហូបបានទាំងចាស់ទាំងក្មេងហ្នឹងឯងអ៊ំហ្នឹងហើយ ឥឡូវអូនឯងទីយកត្រេនហូបខ្លះទៅអ៊ីទលួនណា អូក្រជាងគេណា ក្រលហាម តែបានហើយ